ដើម្បីបញ្ចប់ឋានៈរបស់ហ៊ុនសែនឲ្យបានស្រូបផុតតាមដែលធ្វើទៅបាននៅពេលដែលធម្មមនុស្សចូលជាធរមានហើយគឺឋានៈនីតិរបស់ហ៊ុនសែនត្រូវបានបញ្ចប់ព្រោះដោយសារតែគេចោទប្រកាន់ថាហ៊ុនសែនមានសេចក្ដីពីរឆ្លងសេចក្ដីព្រាមច្បាប់ធម្មរយស្ដីពីវិសោធនកម្មអាចចោទចេញជាសម្បួរថាមិនក៏ធ្វើលឿនមែននេះចំណុចសូមបញ្ជាក់ថាហេតុផលដែលធ្វើលឿនទី1យើងធ្វើការអត់ដេកអត់ពួននិយាយតាមបែបណែធ្វើការមួយខែខ្ញុំធ្វើការតែ3ថ្ងៃក៏គ្រប់គាត់ព្រោះប្រមាណមានត្រានៅក្នុងរដ្ឋធម្មនុញ្ញគឺបានសិក្សាបញ្ចូលទៅជាបរិបទសាប់ញ៉ាំធ្វើការអត់ដេកប៉ុន្តែទី2ដើម្បីបញ្ចប់ឋានៈរបស់ហ៊ុនសែនឲ្យបានស្រូបផុតតាមដែលធ្វើទៅបាននៅពេលដែលធម្មមនុស្សចូលជាធរមានហើយគឺឋានៈនីតិរបស់ហ៊ុនសែនត្រូវបានបញ្ចប់ព្រោះដោយសារតែគេចោទប្រកាន់ថាហ៊ុនសែនមានសេចក្ដីពីរប៉ុន្តែបើសិនជាហ៊ុនសែនអត់មានសេចក្ដីពីរទេហ៊ុនសែននៅតែបន្តខ្ញុំបង្ហោះក្នុង Facebook ថាលេងកុំខឹងកុំលេងលេងកុំខឹងកុំលេងព្រោះទ្វារបានបិទជារឿងរហូតហើយសម្រាប់អ្នកដែលមានសេចក្ដីពីរហើយប៉ុនប៉យកតំណែងគេហៅថាស្វែងរកតំណែងកំពូលទៅ3ពិសេសគឺតំណែងនាយករដ្ឋមន្ត្រីត្រូវបានបិទជាស្ថាពរព្រោះដាក់ចូលក្នុងរដ្ឋធម្មនុញ្ញព្រឹកលោកឯងរកចាំជាតិក្រោយក៏តែឯងមិនអាចរក2 ពី 3បានដែរអញ្ចឹងយើងត្រូវធ្វើឲ្យបានស្របដើម្បីធ្វើឲ្យមានភាពច្បាស់លាស់ថាតើអាណាសេចក្ដីមួយអាណាសេចក្ដីពីរអាណាសេចក្ដីមួយអាណាសេចក្ដីពីរបញ្ហាវាមានបញ្ហាចំពោះមុខតែវាមានផលប្រយោជន៍រយៈពេលវែងសម្រាប់ប្រទេសកម្ពុជាដើម្បីបញ្ជៀសនៅការជ្រៀតជ្រែកពីបរទេសនិងបង្ហាញភក្ដីភាពចំពោះជាតិមាតុភូមិចំពោះជាតិមាតុភូមិហេតុអីបានជាមិនហ៊ានយកសេចក្ដីតែមួយហើយមកចង់តារ៉ើមយកកៅអីហើយកន្លែងនេះវាទំនាស់ផលប្រយោជន៍ការជឿចេញពីបរទេសទៅលើតំណែងដ៏សំខាន់នេះគឺវាអាចកើតមានច្បាស់ព្រោះអ្នកមានសេចក្ដីពីរទៅបងពួនឲ្យនៅក្រៅប្រទេសចឹងទេហើយគេអាចកម្លាំងថាបើសិនមកធ្វើតាមគេទ្រព្យសម្បត្តិឯងនៅក្រៅប្រទេសគេនឹងរឹបអូសឬក៏ស្អីចេះចឹងដូច្នេះទៅក្រោមឥទ្ធិពលគេប៉ុន្តែយើងធ្វើនេះសម្ដៅមកប៉ះពាល់មនុស្សតែ4នាក់នេះបងប្អូនខ្លះតាមមតិការស្ទង់មតិសូម្បីតែលោកបណ្ឌិតសេងសេរីដែលធ្វើសភាគាត់ថាគាត់ចង់ក្របដណ្ដប់ចាក់ពីអនុរដ្ឋលេខាធិការឡើងទៅបានតែគេថាមន្ត្រីមុខងារនយោបាយគឺកបទាំងអស់ទុកតែមន្ត្រីសាធារណៈប៉ុន្តែបើយើងធ្វើអញ្ចឹងវានឹងប៉ះពាល់ទៅដល់បងប្អូនដទៃទៀតដែលបង្ខំរត់ភៀសខ្លួនចេញទៅក្រៅប្រទេសហើយបានទៅនៅបរទេសត
ត្រឡប់ចូលមកវិញដើម្បីរួមចំណែកកសាងប្រទេសក្នុងឋានៈជាមន្ត្រីថ្នាក់នេះថ្នាក់នោះបើយើងបិទច្រករវាងនេះគឺវាជាភាពចង្កៀតចង្កល់មួយកាលប្រទេសរបស់យើងខុសពីប្រទេសដទៃប្រទេសដទៃសូម្បីតែសិង្ហបុរីបើចង់ចូលសញ្ជាតិសិង្ហបុរីទៅលាសញ្ជាតិខ្មែរខ្ញុំចុះហត្ថលេខាស្នើបញ្ជាក់ដើម្បីបញ្ជាក់អំពីបញ្ហាហ្នឹងប៉ុន្តែយើងទុកឱកាសសម្រាប់ឲ្យអ្នកដែលមានសញ្ជាតិពីរអាចធ្វើបានជារដ្ឋមន្ត្រីជាទេសរដ្ឋមន្ត្រីជាឧបនាយករដ្ឋមន្ត្រីជាអនុប្រធានសភាណាអនុប្រធានព្រឹទ្ធសភាក៏ប៉ុន្តែប៉ះពាល់មនុស្សតែ4នាក់ដែរចឹងចាំមើលខ្ញុំរងចាំមើលអ្នកណាប្រឆាំងនឹងការធ្វើនេះអ្នកនោះគឺមានបំណងចង់ធ្វើនាយករដ្ឋឬគ្រប់គ្រងអ្នកធ្វើនាយករដ្ឋមន្ត្រីដែលត្រៀមធ្វើនាយករដ្ឋមន្ត្រីហើយដើម្បីស៊ីពេជាតំណែងរដ្ឋមន្ត្រីឬក៏រដ្ឋលេខាធិការអាហ្នឹងគឺយើងនឹងចាំមើលពោលប៉ះពាល់មើលតែ4នាក់អ្នកកាន់តំណែងប្រធានព្រឹទ្ធសភាអ្នកកាន់តំណែងប្រធានរដ្ឋសភាអ្នកកាន់តំណែងនាយករដ្ឋមន្ត្រីអ្នកកាន់តំណែងប្រធានក្រុមប្រឹក្សាធំហ្នឹងចឹងផលប្រយោជន៍រយៈពេលវែងកម្ពុជាត្រូវធ្វើខ្មែររោបរិយកម្មនៅពេលអនាគតត្រូវធ្វើខ្មែររោបរិយកម្មលើបញ្ហាបន្ថែមទៀតទៅពេលក្រោយពេលនោះយើងនឹងគិតដល់តែឥឡូវនេះវាបន្តដល់ពេលនេះហើយរឿងនេះហេតុអីបានត្រូវធ្វើសូត្រខ្ញុំបញ្ជាក់ពីបាញ់ដើម្បីបញ្ជាក់មួយគឺលបឿនការងាររបស់យើងវាលឿនប៉ុន្តែពីរដើម្បីបញ្ជាក់ឲ្យច្បាស់ហើយអាដាមប្រតិកម្មត្រូវតែធ្វើកិច្ចការងារនេះឲ្យបានល្អជាមួយនឹងរដ្ឋសៃប្រឹសនេះជាតំណែងរបស់រដ្ឋនិងរដ្ឋតែពីរទទួលរងគ្រោះដូចគ្នារដ្ឋរាជរដ្ឋាភិបាលកម្ពុជាប៉ះពាល់ទៅលើមេដឹកនាំកម្ពុជាគឺនាយករដ្ឋមន្ត្រីកម្ពុជាឯសៃប្រឹសខ្លួនឯងត្រូវខូចឈ្មោះដោយសារការធ្វើនេះធ្វើដែលគេយកឈ្មោះសៃប្រឹសទៅបន្តបង្អាប់ថាហ៊ុនសែនទិញសញ្ជាតិនិងមានប៉ាសពតចឹងទេរដ្ឋទាំងពីរស្ថិតតែជារដ្ឋរងគ្រោះដូចគ្នាដោយសារតែអាដែងដែលសារព័ត៌មានស្អីតែThe Garden ប៉ុន្តែតែសារព័ត៌មានវាបាត់កែទៅហើយក៏ប៉ុន្តែយើងត្រូវបញ្ជាក់រដ្ឋទៅរដ្ឋជាមួយគ្នាបើចាំបាច់អាដាមប្រាក់សកុនឬអាដាមការរិទ្ធធ្វើជួបរដ្ឋមន្ត្រីការបរទេសឬជួបរដ្ឋមន្ត្រីយុទ្ធសាស្ត្រតាមប្រព័ន្ធវីដេអូយើងគ្នាច្បាស់លើរឿងនោះព្រោះរឿងនេះអត់ត្រូវជាប់ទេណាព្រោះយើងបានស្នើសុំសេចក្ដីបានក្នុងនាមរដ្ឋនិងរដ្ឋក្នុងនាមរដ្ឋនិងរដ្ឋមិនអាចយកអានឹងធ្វើជាលំឯងលេងសើចថារឿងហ្នឹងក៏រឿងតូចតាចមិនមែនរឿងតូចតាចទេរឿងតាក់ទងជាមួយនឹងមេដឹកនាំជាតិមួយដែលត្រូវគេមូលប្រកាច់ហើយនៅសៃប្រឹសវាខូចខាតមុខមាត់របស់រដ្ឋាភិបាលសៃប្រឹសនឹងតែម្ដងអញ្ចឹងយើងត្រូវធ្វើឥឡូវរំលឹកគាត់ឲ្យទូតយើងនៅអីពេលកាត់ជួបទូតសៃប្រឹសដែលបានបញ្ជាក់ហើយបើគាត់មិនឆ្លើយទេយើងធ្វើណោតទូត
ធ្វើណោតទូតប៉ុន្តែរកការសហការឥឡូវយើងបានធ្វើណោតទូតបញ្ជូនទៅនៅអគ្គរដ្ឋទូតEU សហភាពអឺរ៉ុបនៅភ្នំពេញធ្វើណោតទូតបញ្ជូនអាលិខិតរបស់រដ្ឋមន្ត្រីការបរទេសនិងរដ្ឋមន្ត្រីយុទ្ធសាស្ត្រឲ្យបណ្ដាអគ្គរដ្ឋទូតនៅសហភាពអឺរ៉ុបរាប់ទាំងអង់គ្លេសដោយសារតែអាកសែតហ្នឹងវាជារបស់អង់គ្លេសចឹងទេចាំបាច់ទៅអាហ្នឹងឲ្យលឿនព្រោះសម្លេងគ្រប់ត្រវធំទំហំមហាសាលចឹងយើងធ្វើនេះថ្ងៃមុនក៏ដាក់ឲ្យសិក្សាថាតើគួរធ្វើសក្តិព្រាបច្បាប់ឬធ្វើសក្តិស្រាច្បាប់ប៉ុន្តែឥឡូវយើងយកសក្តិព្រាបច្បាប់នាយករដ្ឋមន្ត្រីមានកំណត់ព្រួយប្រើធ្វើសក្តិព្រាបច្បាប់ចាណារដ្ឋធម្មនុញ្ញបើរួចហើយនាយករដ្ឋមន្ត្រីធ្វើលិខិតថ្វាយព្រះមហាក្សត្រសូមធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញព្រះមហាក្សត្រព្រះអង្គទ្រង់សួរទៅក្រុមប្រឹក្សាធម្មនុញ្ញថ្វាយព្រះរាជយោបល់ទៅព្រះមហាក្សត្របើព្រោះក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យមើលតើប៉ះពាល់អ្វីដែលរដ្ឋធម្មនុញ្ញហាមឃាត់រដ្ឋជាពិសេសរបបរាជានិយមអាស្រ័យធម្មនុញ្ញនិងរបបប្រជាធិបតេយ្យសេរីបង្វាស់បានប៉ះពាល់ទេធ្វើបានព្រះមហាក្សត្រទទួលបាននៅយោបល់ក្រុមប្រឹក្សាធម្មនុញ្ញព្រះមហាក្សត្រនឹងបញ្ជាក់មករាជរដ្ឋាភិបាលជូនទៅសភាចឹងរដ្ឋធម្មនុញ្ញមួយចេញបាននាំមកជូនលោកអ្នកដោយ i4B ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ឌីប៉ូបោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក Jackie Crispy សម្បកទន់ខាងក្នុងស្រួយខាងក្រៅជាអាហារ fast food បែបថ្មីរសជាតិដើមពីតៃវ៉ាន់ដែលលោកអ្នកញ៉ាំហើយចង់ញ៉ាំទៀត Palm Cafe មានទីតាំងនៅមុខមន្ទីរពេទ្យកាឡាម៉ែត Legend Cab Resort បទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិ ទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្ម095 405 677 070 205 599